Today ISP get connected ជួខ្ញុំបាទសូមជូនព័ត៌មានបឋមគឺគេដាក់ចំណងជើងថាពិតជាប្រហើណាស់លោកផ្កាយ3ហ៊ានរំលោភយកអូនិងចំណៃផ្លូវព្រមទាំងហ៊ានដូរទីតាំងប្រអប់ភ្លើងរបស់រដ្ឋបាទអញ្ចឹងបញ្ហានេះគឺបានកើតឡើងនៅឯភូមិកកីឃុំបាត់ត្រាងស្រុកព្រៃនប់ខេត្តព្រះសីហនុបាទមានប្រជាជនជាង100គ្រួសារបានប្តឹងលោកហ៊ីមដែលជាម្ចាស់ភោជនីយដ្ឋានសុខពីសុខហើយគាត់ជាផ្កាយ3ម្នាក់នៅឯខុសរូបបាត់ហើយបាទនៅក្រសួងមហាផ្ទៃផងបាទអញ្ចឹងគាត់នឹងបានប្រហែលថ្ងៃកន្លងនេះគឺគាត់បានបញ្ជាបាទលោកហ៊ីមនឹងបានបញ្ជាមេការម្នាក់ឈ្មោះសេងឲ្យទៅបោះបង្គោលរំលោភយកចំណីផ្លូវរបស់រដ្ឋនឹងអូបាទហើយប្រជាពលរដ្ឋតវ៉ាគាត់ក៏បានដកថយមួយរយៈបាទឥឡូវនេះពេលដែលភ្លៀងកំពុងតែខ្លាំងគាត់បញ្ជាមេការឲ្យមកម្ដងទៀតដើម្បីបោះបង្គោលភ្លើងរំលោភយកចំណីផ្លូវរបស់រដ្ឋនឹងអូ3បង្គោលបាទ3បង្គោលនោះគឺថាគាត់រំលោភយកបានទៅទឹង10ម៉ែត្របាទគាត់បានរំលោភយកទៅទឹងដី10ម៉ែត្រហើយបណ្ដោយនោះ150ម៉ែត្របាទហើយអ្វីដែលធ្ងន់ធ្ងរបំផុតគឺថាគាត់បានបោះបង្គោលនោះគាត់ដូរគាត់ហ៊ានដូរកលៃប្រអប់ភ្លើងរបស់រដ្ឋបាទគឺថាគាត់ដូរទីតាំងតែម្ដងអញ្ចឹងបានន័យថាគាត់ប្រហើណាស់ករណីនេះប្រជាពលរដ្ឋគាត់អាចសន្និដ្ឋានបានថាគឺជាការខុបខិតមួយរវាងលោកផ្កាយ3នៅក្រសួងមហាផ្ទៃជាមួយនឹងមន្ត្រីអគិសនីក៏ដូចជាលោកអភិបាលស្រុកឬក៏អភិបាលក្រុងអញ្ចឹងប្រជាពលរដ្ឋគាត់បានសំណូមពរទៅលោកអភិបាលខេត្តដែលមានលោកគួយចម្រើនគាត់ថាបើសិនជាធ្វើកិច្ចការនេះមិនកើតទេលោកគួយចម្រើនពិតជាមិនខ្លាំងឡើយបាទព្រោះថាលោកហ៊ីមបាទដែលគាត់ជាផ្កាយ3នៅក្រសួងមហាផ្ទៃគាត់ហ៊ានប្រើមេការឲ្យតែបោះរីឯអាជ្ញាធរក្រុងហាក់បីដូចជាមិនមើលសោះបាទអញ្ចឹងប្រជាពលរដ្ឋគាត់សំណូមពរថាជារឿងនេះឈ្មោះម្នាក់នេះហើយគាត់មានផ្កាយ3ទៀតបើគាត់មិនដករបងគាត់ចេញមិនដកបង្គោលភ្លើងចេញហើយមិនរុះឬអ្វីចេញទេគឺថាបានន័យថាអាជ្ញាធរខេត្តក៏ដូចជាអាជ្ញាធរក្រុងគឺអន់បំផុតបាទអញ្ចឹងប្រជាពលរដ្ឋគាត់សំណូមពរសូមឲ្យអាដាមគួយចម្រើនចុះទៅមើលផងព្រោះថាបុគ្គលឈ្មោះហ៊ីមនេះបានរំលោភយកចំណីអូផងរំលោភយកចំណីផ្លូវផងហើយឥឡូវនេះគាត់ហ៊ានដូរប្រអប់ភ្លើងធំរបស់រដ្ឋទៀតអញ្ចឹងតើករណីនេះលោកខាងអគិសនីតើលោកបានដឹងដែរឬអត់បាទហើយលោកចៅវាយក្រុងបានដឹងដែរឬអត់ព្រោះថាគេទៅដូរគេរាយការណ៍ឲ្យអស់លោកហាក់បីដូចជាមិនអើពើសោះអញ្ចឹងគេសង្ឃឹមថាចាំមើលនៅថ្ងៃខាងមុខអាដាមគួយចម្រើនគាត់នឹងមានចំណាត់ការបែបណាហើយប្រសិនឲ្យបកគលម្នាក់ហ្នឹងគាត់រំលោភបែបនេះគឺថ្ងៃខាងមុខគាត់នឹងបិទផ្លូវទឹកព្រោះគាត់បិទអូហើយហ្នឹងឥឡូវនេះគាត់រំលោភយកអូហើយរំលោភយកចំណៃផ្លូវហើយអូនោះគឺជាផ្លូវនាំទឹកឥឡូវគាត់ដីរបស់គាត់នៅខាងលើឯនោះទេបាទដល់ពេលអញ្ចឹងគាត់មកយកនៅផ្លូវនេះបាទអញ្ចឹងគាត់លួចបោះបកគលបាន3ជាសម្រាប់ហើយហើយគាត់ដូរតំសង់ភ្លើងរបស់រដ្ឋទៀតអញ្ចឹងសង្ឃឹមថាអាដាមគួយចម្រើនមិនយកភ្នែកមើលទេបាទហើយនឹងមានវិធានការឲ្យដកចេញអស់ប្រជាពលរដ្ឋសំណពោសូមឲ្យដកបកគោលចេញហើយសូមឲ្យដាក់តែប្រអប់ភ្លើងទៅកន្លែងដើមវិញបាទគុំនាំគ្នាធ្វើអញ្ចឹងមិនល្អមើលទេបាទនេះប្រជាពលរដ្ឋគាត់បានប្រតិកម្មមកកាន់ខាងស្ថានីយ៍ទូរទស្សន៍ TNM TV Online ដើម្បីឲ្យជួយផ្សព្វផ្សាយឬទៅដល់លោកអភិបាលខេត្តបរសេនុផងបាទព្រោះថាពាក្យបណ្ដឹងគាត់គឺបានខាងអភិបាលខេត្តបានទទួលនៅថ្ងៃទីបាទថ្ងៃ14ហ្នឹងតែម្ដងបាទគឺគាត់បានដាក់បណ្ដឹងថ្ងៃហ្នឹងគឺមានត្រាចូលត្រឹមត្រូវគឺប្រជាពលរដ្ឋជាង100គ្រួសារឯនោះបាទគាត់សំណពអញ្ចឹងសង្ឃឹមថាបណ្ដឹងរបស់ប្រជាពលរដ្ឋនៃការរំលោភរបស់អ្នកមានអំណាចម្នាក់នេះបាទបើសិនជាទុកឲ្យក៏ភ្លឿនបែបហ្នឹងគឺថាស្រុកខ្មែរមិនដឹងយកច្បាប់អីមកអនុវត្តទេឃើញជាក់ស្ដែងនឹងភ្នែកហើយបងប្អូនបកគោលគាត់ដាំបីបកគោលគាត់រំលោភយកចំណៃអូគាត់រំលោភយកចំណៃផ្លូវសាធារណៈបាទរំលោភយកជាង10ម៉ែត្រមកមុខហើយបណ្ដោយនោះ150ម៉ែត្រ